ที่ดับใบไข่ใบเถอะบานลูกบ้านก็คือบำบายบานอยากไปบุยสัปดาห์เลยบ้านผมนะบ้าน Mà tông môn tông chi đọc cái lỗ ấy mà tôi dùng đi
piglet shoot shoot. Rachana. Piglet win shoot shoot. บาดตอนนี้ខ្ញុំសូមបង្ហាញនៅកូនចូលកំបីតែប៉ុណ្ណេះបាទជូនក្រោយបាទសូមអរគុណបាទសូមអរគុណបងប្អូនភូមិមានតែបានតាមដានក្នុងចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូខ្ញុំបាទសូមជូនពរបងប្អូនអរគុណមីងទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទជូននៅការសេចក្តីសុខសេចក្តីចម្រើនបាទគ្រប់ពេលវេលាខាងពេលនេះខ្ញុំបាទបងនិចនាសូមអរគុណសូមជម្រាបលា.